តម្រុយឆ្នោតយួនថ្ងៃនេះផងដែរក៏មានលេខអាវងចំនួន3គ្រាប់ដូចជាសពមួយដងដើម្បីធ្វើការហៅលេខអាវងចាស់លេខជូនទៅកាន់ពុកម៉ែបងប្អូនទាំងអស់គ្នាប៉ុន្តែមុននឹងឈានចូលទៅទស្សនានៅវីដេអូតម្រុយឆ្នោតយួនពេញសូមពុកម៉ែបងប្អូនកុំភ្លេចជួយចុច Subscribe ហើយនឹងដាក់នៅសញ្ញារូបកណ្ដឹងដើម្បីទទួលបាននូវវីដេអូតម្រុយឆ្នោតអាវងថ្មីៗជារៀងប្រចាំថ្ងៃអាវងចា